เคสำหรับวันนี้คือบทชื่อเดอย่างแซ่บนะជឿទេមិនណៃទេខ្ញុំមិនជឿទេសួរខ្លួនណៃថាទៅរួញទេមិនណៃទេទៅរួញទេខំលួងខ្លួនណៃដែរតែចិននៅនឹងគេស្វាងនឹងជប៉ុនកាហ្វេឈឺទេសួរតែឈឺទេសង្សារសំបីចាំមកក្បាលនឹងក្រែមានអារម្មណ៍ថាស្វាងនឹងជប៉ុនកាហ្វេមក1200ខ្ញុំគេងយកមិនសូវមកឲ្យថាតែងើបពីគេងដែលគេយកសាច់ភ្លឹងមកឆោះដល់ហងរោគទូរស័ព្ទកំលឹកសំឡេង Messenger ចេញចូលមកឆាតព្រោះខ្ញុំកំពុងតែមកមើលឃើញឆាតអូនភ្លាមបងឡើងចង់លើកើខ្ញុំទៀតមកខ្លួនឯងសួរថាយកសំទេឬសង្សារសំបីសួរថាអ្នកណាមិនឈឺហើយមិនចាំបាញ់មកលឺខ្ញុំខ្មាស់គេស្រាំហើយYeah. It's really sad, man. រៀងកាយសួរថាថាហន់ទេបើហន់ហើយគួរសម្រាកទេហន់លួងខ្លួនឯងដែរតែចិននៅនឹងគេគេសុំបែងស្រួលទេជឿទេសំសាសំបែកចាំមកក្បាលនឹងក្រែមានអារម្មណ៍ថាស្វាងដូចជាផឹងកាហ្វេជឿទេសំតាជឿទេសំសាសំបែកចាំមកក្បាលនឹងក្រែមានអារម្មណ៍ថាស្វាងដូចជាផឹងកាហ្វេអង្គុយសំគមម្នាក់ឯងអារម្មណ៍កណ្ដោចកណ្ដាញរសាត់អណ្ដែតញីរញ៉ៃហើយរត់ត្រចេញពុំបានវាឈួតវាជាចាំមកឆ្នាំចាំមកចានជឿចាប់ខ្លាំងពេកព្រោះតែអត់អូនមិនបានជឿចាំខ្លាំងពេកថាចាំទៅចោលកតែខ្ញុំមិនហ៊ានទេជាផ្លាច់ខ្ពស់ដល់កត្រឡប់មកគិនឡើងវិញថាចាំទៅលោតឹងតែខ្លាចហែឡើងគុកមុនតែត្រូវពូចឹងញៀមគិនមកយំដល់ប្រឹងបានត្រឹមប្រពន្ធនឹងគិនចោលគិនឡើងបាញ់ងប់ទេចាខ្វះអីនេះរីល្អនៅលើលោកីយើងល្អប៉ុណ្ណឹងតែគេមើលមិនឃើញដល់ម្ល័យឈុំគិនពីគេហើយយើងគួរដើរទៅមុខដើរសមុនឬកន្លែងដែលបានសឹងខ្វែងចោលអងនៃកឈាមដែលមានទង់ហើយបង្ហូរទៅតាមតឹងសំគំថាអញរលន់ញ៉ា Don't be sad bro You love yourself Okay ពួកមកព្រមថាជុំគិនហើយពីដងវិញក៏បានធូរស្បើយរាងកាយថាចង់បានខ្នើយកាយ
ហុនហើយគួសម្រាហើយឈុំឈឺហើយអូខេអរគុណអ្នកមានសម្រាប់ការស្ដាប់នៅការជំទាវរបស់ខ្ញុំបាទសូមអធិស្ឋានរង